បាទសួស្តីបងប្អូនថ្នាក់ទី12និងបងប្អូនដែលត្រៀមប្រឡងផ្សេងៗជាពិសេសប្រឡងអាហារូបករណ៍ឬសិក្ខាវិញ្ញាសានេះគឺគួរធ្វើឡើងដោយបាទតាមស្តង់ដារដែលយើងបានប្រឡងចូលសាលាវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាបាទអញ្ចឹងយើងដល់លំហាត់ទី25ហើយបាទលំហាត់ទី25នេះគេឲ្យ x នេះ x ស្មើ x គុណ3ដល់ x បូក1បាទគេថាតាង x អង x ដល់ x ប្របាទ x1 x2 x3 ជារឹសនៃសមីការបាទ x នៃ x ស្មើ0អញ្ចឹងមានន័យថាទាំង3នេះគឺជារឹសបណ្ឌសមីការ x នៃ x ស្មើ0បាទអញ្ចឹងបើសិនជារឹសសមីការ x នៃ x ស្មើ0គឺ x អង x អងបាទបូក1នេះគឺស្មើ0ដូចគ្នាដែរ x2 បាទ x3 បាទយើងគិតថាដល់មិនចាំបាច់ដោះស្រាយបាទសមីការនេះចូលគណនាបាទ x អង x គុណ3បូក x ដែរ x គុណ3បូក x3 x គុណ3តើតម្លៃបណ្ឌវាស្មើប្រមាណបាទកបាទដល់3អខបាទអញស្មើដល់2កអស្មើដល់1ហើយនឹងខអស្មើ0បាទអញ្ចឹងកុំអស់កាត់ពេលយើងមើលចំដោះបាទដំណោះស្រាយវិញយើងបាទតើតើចម្លើយវិញយើងគឺចម្លើយមួយណាបាទឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាបាទនេះគឺតាមទ្រឹស្ដីបត់ Z បាទចំពោះសមីការដឹកទី3បាទអញ្ចឹងខ្លែងនេះគឺជាទ្រឹស្ដីទេនៅពេលបងប្អូនចាំទ្រឹស្ដីនេះទៅយើងអាចដោះស្រាយបាទលំហាត់នឹងបានអញ្ចឹងខ្លែងនេះបើសិនជា x អង x ទៅ x ត្រមានថា x ចឹង3នឹងជារឹសនៃសមីការដឹកទី3នោះគេបានជាបានយើងជួសមកតាមពិតវាមានមេគុណ a នេះមួយទៀតប៉ុន្តែដោយសារ a ខុសពី0អញ្ចឹងយើងគុណបាត់អីបាទអញ្ចឹងខ្ញុំគុណពលាតមកគឺយើងបានតម្រង់នេះ x គីប x ការ៉េ x ហើយនឹងអត់ x អញ្ចឹងមេគុណ x ការ៉េគឺបូកចូលគ្នាណាមេគុណ x គីបបាទមេគុណ x គឺបាទផលគុណឆ្លាស់ហើយមិនបូកដល់ពេលមេគុណអត់មាន x នេះគឺគុណទាំង3នឹងចូលគ្នាតែម្ដងបាទអញ្ចឹងឥឡូវយើងមើលថាតើវាស្មើអីបាទយើងមានសមីការម្យ៉ាងទៀតដូចសារ a ខុសពី0 a ខុសពី0បងចែកសមីការនេះនឹង a មកបាទគឺចេញយើងចេញតម្រង់នេះបាទអញ្ចឹងអានេះអីគេអានេះគឺមួយនេះណាបាទដល់ពេលមួយនេះបាទគឺអានេះដល់ពេលចុងក្រោយនេះបំផុតគឺមួយនេះបាទអញ្ចឹងនឹងទាញបានបាទ x អង x ដើម x ត្រគឺស្មើដល់ b លេខ a x អង x ដើមបូក x ដើមគុណ x3 បូក x3 គុណនឹង x1 វិញគឺស្មើបាទស្មើសិលេខ a ព្រោះវាមានមេគុណយើងប្រៀបធៀបណាបាទនេះមេគុណបន x ក្រេបាទស្មើអីគេបាទមេគុណ x ក្រេស្មើនេះណាដល់ពេលមេគុណ x បាទស្មើនេះបាទមេគុណអត់ x គឺស្មើនេះបាទអញ្ចឹងយើងទាញមកគឺយើងបានអីគេបាទដោយសារ x1 x2 x3 ជារឹសនៃសមីការបាទអញ្ចឹងយើងជួសមកបាទ x1 ជារឹសសមីការបាទយើងបានអានេះហើយពេលយើងទាញមក x3 មកប៉ុណ្ណឹង x2 ជារឹសនៃសមីការអញ្ចឹងបងទាញមកគឺបានប៉ុណ្ណេះបាទ x3 ជារឹសនៃសមីការបងទាញមកបានប៉ុណ្ណេះដែរព្រោះបើរឹសសមីការគឺវាផ្ទៀងផ្ទាត់ទាំង3នេះហើយបន្ទាប់មកយើងបូកអស់នឹងចូលគ្នាបាទបូក1 2និង3ចូលគ្នាគឺលោកគ្រូទាញបានតម្រង់នេះ x3 សេគុណបាទ x1 សេគុណ3បូក x2 សេគុណ3បូក x3 សេគុណ3គឺស្មើ x1 បូក x2 បូក x3 បាទបន្ទាប់មកយើងឲ្យគេបាទបូកលេខ11មកបាទយើងបានដល់3បាទអញ្ចឹងខ្លែងនេះគឺខ្ញុំជួសអម្ដងនេះដោយ s បាទអញ្ចឹងអានេះដូចគ្នាដែរអានេះយើងមើលលក្ខខណ្ឌនេះស្មើឲ្យគេបាទពួក x អងបូក x ដើបូក x ត្របាទមកនឹងដល់ b លើ a ប៉ុន្តែដោយសារ b យើងស្មើឲ្យគេ b យើងមានគុណ x ត្រេវា0ហើយ a យើងស្មើមិនអាចយើងស្មើ1បាទអញ្ចឹងខ្លែងហ្នឹងគឺវាស្មើ0ណាបាទ1បាទ0លើ1ស្មើ0បាទអញ្ចឹងដូចនេះបាទ f របស់យើងគឺដែលចម្លើយវិញវាស្មើមកដល់3បាទអញ្ចឹងបាទនេះគឺអ្វីដើម្បីដោះស្រាយសមីការនេះបាទបងត្រូវចេះបាទទស្សនវិទ្យាបត់វិយ៉ាតសម្រាប់អនុវត្តបាទទៅលើដឹកសមីការដឹកទី3បាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះ